យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងនៅប្រទេសចិនមេធាវីមួយរូបត្រូវបានប៉ូលីសឃាត់ខ្លួននៅក្នុងទីក្រុងប៉េកាំងនៅថ្ងៃសុក្រនេះ24ម៉ោងបន្ទាប់ពីគាត់បានអំពាវនាវឲ្យរបបកុម្មុយនីសចិនកែប្រែរដ្ឋធម្មនុញ្ញដើម្បីរៀបចំការបោះឆ្នោតប្រធានាធិបតីដោយសេរីនុយបាណាដាជូនព័ត៌មានពិសដាប៉ូលីសចិនប្រមាណជា10នាក់ដែលមានកងកម្លាំងពិសេសដែលនោះបានចាប់ខ្លួនមេធាវីយូវេនឈិងនៅខណៈពេលដែលគាត់កំពុងនាំកូនកូនរបស់គាត់ទៅសាលារៀននៅមុនមួយថ្ងៃនេះលោកវិញឆេងបានធ្វើលិខិតចំហមួយផ្ញើជូនដល់ក្រុមអ្នកកាសែតដែលក្នុងលិខិតនោះគាត់បានអំពាវនាវឲ្យទីក្រុងប៉េកាំងធ្វើកំណែទម្រង់ប្រព័ន្ធនយោបាយនិងអនុញ្ញាតជាអាចការបោះឆ្នោតប្រធានាធិបតីជាសកលនិងបេក្ខជនជាច្រើនចូលរួមនៅក្នុងលិខិតចំហនោះមេធាវីចិនបានលើកឡើងទៀតថាការតែងតាំងមនុស្សម្នាក់ធ្វើជាប្រធានាធិបតីតាមរយៈការបោះឆ្នោតគណៈបកតែមួយគត់នោះគឺពុំមែនជាការបោះឆ្នោតនោះទេហើយប្រធានាធិបតីវិញក៏ពុំបានទទួលទំនុកទុកចិត្តពីប្រជាជាតិឬសង្គមស៊ីវិលក៏ព្រមទាំងពីប្រទេសក្រៅផងដែរគួររំលឹកថាលោកមេធាវីវិញឈិងធ្លាប់មានបញ្ហាជាមួយនឹងរបបកុម្មុយនីសចិនរួចទៅហើយជាអាចនៅក្នុងការគ្រប់គ្រងរបស់លោកចំពោះចលនាប្រជាធិបតេយ្យនៅហុងកុងកាលពីឆ្នាំ2004នៅក្នុងហេតុការណ៍នេះរូបលោកត្រូវបានអាជ្ញាធរចិនចាប់ដាក់គុកចំនួន3ឆ្នាំដោយទទួលរងទារុណកម្មផងម្យ៉ាងទៀតកាលពីឆ្នាំមុនមេធាវីចិននេះបានសរសេរលិខិតចំហមួយផ្កើដាក់សមាជបកដោយនៅក្នុងលិខិតនោះគាត់រិះគន់ត្រង់ត្រង់ថាគណបកកុម្មុយនីសចិននិយាយអួតអាងតែពីបញ្ហាសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យសមភាពនិងនីតិរដ្ឋតែនៅក្នុងប្រទេសចិនវិញគ្មានសោះឡើយបញ្ហាទាំងនេះលើកពីនេះមេធាវីចិនបានលើកកកាយទៀតថានៅចិនមានតែពួកវរៈជននិងមហាសិទ្ធិនោះទេដែលកាន់កាប់អំណាចនៅក្នុងប្រទេសហើយអំពើពុករលួយវិញមាននៅគ្រប់ទិសទីក្រោយពីសរសេរលិខិតនេះរួចមកប៉ូលីសចិនបានកោះហៅគាត់សាកសួរចម្លើយអស់3ម៉ោងហើយកាលពីឆ្នាំ2016លោកមេធាវីវិញឈិងគាត់បានធ្វើពាក្យប្តឹងទៅសាលាក្រុងប៉េកាំងអំពីការបំពុលបរិយាកាសនៅក្នុងតំបន់នារយៈពេលថ្មីៗនេះរូបគាត់ត្រូវគេបញ្ឈរជើងពីមុខវិជ្ជាជីវៈហើយក៏ដាក់ពាក្យសុំរបស់គាត់ចុះឈ្មោះការិយាល័យថ្មីមួយទៀតក៏ត្រូវអាជ្ញាធរបដិសេធដែរនេះបើយោងតាមអង្គការការពារសិទ្ធិនោះ Amnesty International ដែលមានការមន្ទិលសង្ស័យខ្លាចរូបលោកមេធាវីចិនអាចប្រឈមមុខនឹងការចោទប្រកាន់ពីបទពន់ពងធ្វើវិធាំងសនាគូបញ្ជាក់ថាការចោទប្រកាន់ដ៏ធ្ងន់បែបនេះត្រូវបានគេធ្វើម្ដងរួចមកហើយកាលពីខែមុនដើម្បីផ្ដន់ទាទោសដាក់ពន្ធនាគារចំនួន8ឆ្នាំលើសកម្មជនអ្នកប្រជាមួយរូបឈ្មោះ Wugan លោក Donald Trump កំពុងតែត្រៀមខ្លួនអបអរខួបមួយឆ្នាំគត់នៃការជួលកាន់តំណែងជាប្រធានាធិបតីអាមេរិកនៅថ្ងៃស្អែកនៅក្នុងបរិបត្តិនៃភាពតានតឹងខ្លាំងខាងផ្នែកថវិកាសភាអាមេរិកបានបោះឆ្នោតអនុម័តគម្រោងថវិកាជាបណ្ដោះអាសន្នហើយនៅយប់មិញដើម្បីបញ្ជាការបិទទ្វារស្ថាប័នរដ្ឋាភិបាលសហព័ន្ធបង្កឡើងដោយវិបត្តិថវិកាជាប់គាំងប៉ុន្តែគរុហានិភ័យមន្ត្រីរដ្ឋការអាមេរិកជាច្រើនជួបគ្រោះអត់ការងារធ្វើដោយបង្ខំនៅតែធំធេងខ្លាំងពីព្រោះប្រសិទ្ធិអាមេរិកមិនប្រកាសថានឹងអាចរកសម្លេងគ្រប់គ្រាន់មកអនុម័តច្បាប់នេះទេប្រសិទ្ធភាពអាមេរិកមានពេលត្រឹមម៉ោង12អាទិត្យថ្ងៃសុក្រទី19មករានេះប៉ុណ្ណោះជុំវិញព័ត៌មាននេះយើងនឹងវិលមកលំអិតជាមួយនឹងអៀងសុកមីនាពេលបន្តិចទៀតនេះ
នៅថ្ងៃប្រហោះទី18មករាម្សិលមិញរដ្ឋសភាអ៊ុយក្រែនបានអនុម័តគម្រោងច្បាប់ឈ្មោះទៅក្តោបតំបន់បះបោផ្តាច់ខ្លួនចេញនៅប៉ែកខាងកើតប្រទេសឲ្យមកស្ថិតនៅក្នុងរដ្ឋអ៊ុយក្រែនវិញច្បាប់នេះហៅរុស្ស៊ីថាជាប្រទេសឈ្លានពានហើយតំបន់បះបោនោះថាជាតំបន់កាន់កាប់បណ្ដាអាសន្នដោយកងទ័ពរុស្ស៊ីច្បាប់នេះញ៉ាងឲ្យផ្ទុះឡើងជាកំហឹងពីខាងមេដឹកនាំតំបន់បះបោនោះដែលរុស្ស៊ីនិយមនិងជាការទិកទានយ៉ាងខ្លាំងក្លាពីខាងក្រុងមូស្គូផ្ទាល់សំស្ដាប់កែវឆាយាពង្រៀងច្បាប់នេះដាក់ចេញដោយលោកប្រធាននាយកប្រដ័យអ៊ុយក្រែនផ្ទាល់ត្រូវបានបោះឆ្នោតគាំទ្រដោយតំណាងរាស្ត្រដល់ទៅ280សំឡេងគឺលើសឆ្ងាយពីចំនួន226សំឡេងទាមទារដោយច្បាប់រីឯសំឡេងជំទាស់មានតែ37ប៉ុណ្ណោះការបោះឆ្នោតគាំទ្រនេះធ្វើឡើងតែប្រមាណ1ខែប៉ុណ្ណោះក្រោយពីក្រុងវ៉ាស៊ីនតោនបានសម្រេចផ្ដល់អាវុធសម្រាប់ផ្ដាច់ជីវិតទៅឲ្យអ៊ុយក្រែនឯកសារអនុម័តនោះមានឈ្មោះពេញថាស្ដីអំពីលក្ខណៈពិសេសនៃនយោបាយរដ្ឋអ៊ុយក្រែនខាងទីនេះអធិបតីរដ្ឋអ៊ុយក្រែននៅលើដែនដីដែលហៅថាស្ថិតនៅក្រោមការកាន់កាប់បណ្ដោះអាសន្នដោយកងទ័ពរុស្ស៊ីគឺដែនដីសាធារណរដ្ឋស្វ័យប្រកាសដូណេត DNR និងសាធារណរដ្ឋស្វ័យប្រកាសលូហាន LNR ឯកសារនេះអនុញ្ញាតឲ្យប្រមុខរដ្ឋការពីអធិបតីប្រទេសក្នុងគ្រាសន្តិភាពតាមផ្លូវប្រើកម្លាំងប្រដាប់អាវុធឈ្មោះទៅបងផែដែនដីទាំងនោះមកស្ថិតនៅក្នុងរដ្ឋអ៊ុយក្រែនវិញបែបដូច្នេះការប្រើកងទ័ពក្នុងយុទ្ធនាការនៅទីនោះនឹងមានលក្ខណៈស្របច្បាប់តែម្ដងមកទល់ឥឡូវយុទ្ធនាការនោះទទួលរ៉ាប់រងដោយស្ថាប័នសន្តិសុខជាតិទេតើដើម្បីចូលជាធរមានគម្រោងច្បាប់នោះត្រូវចុះហត្ថលេខាដោយប្រធាននៅទីប្រៃសិនរួចបន្ទាប់មកចុះផ្សាយដោយសារព័ត៌មានផ្លូវការប្រតិកម្មពីខាងមេដឹកនាំខេត្តបះបោ DNR លោកអាឡិចសាន់ដឺសាខាឆេនកូគឺថាច្បាប់នេះដែលផ្ទុយនឹងកិច្ចព្រមព្រៀងក្រុងមីនស្គឺឲ្យភ្លើងខៀវដល់បនយោធាអ៊ុយក្រែនសម្រាប់ប្រើកម្លាំងអាវុធកិច្ចព្រមព្រៀងនេះចុះឆ្នាំ2015គឺដោយមានបារាំងអាល្លឺម៉ង់និងរុស្ស៊ីជាអន្តរការីក្រសួងការបរទេសរុស្ស៊ីពីចំណែកខ្លួនថ្លែងថាដោយអនុម័តច្បាប់នេះអ៊ុយក្រែនត្រៀមខ្លួនបញ្ឆេះសង្គ្រាមដំណាក់ថ្មីច្បាប់នេះផ្ដល់ដល់លោកប្រធានាធិបតីពេត្រូប៉ូរ៉ូសិនកូនៅអាណត្តិគ្មានព្រំដែនប្រៀបបានជាមេដឹកនាំផ្ដាច់ការបង្ក្រាបរលណាដែលហ៊ានជំទាស់ក្រុងគៀវនិងប្រចាំលោកតែងចោទរុស្ស៊ីថាគ្រប់គ្រងតាមផ្លូវអាវុធដល់ពួកផ្ដាច់ទឹកដីនៅប៉ែកខាងកើតអ៊ុយក្រែនប៉ុន្តែម៉ូស្គូតែងថ្លែងបដិសេធបដូរផ្ដាច់ក្នុងសង្គ្រាមដែលឆាបឆេះតាំងពីខែមេសាឆ្នាំ2014មកក្រោយពីមានផ្ដួលលោកប្រធានាធិបតីមុនទៅមានពលរដ្ឋអ៊ុយក្រែនឆ្លាក់ខ្លួនស្លាប់អស់ជាង10000នាក់ទៅហើយនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីថវិកាអាមេរិកដែលលោក Donald Trump ឆ្លងឧបសគ្គទី1ផុតតែមិនប្រកាសថាឆ្លងព្រឹទ្ធសភារួចនោះទេជំនាញព័ត៌មាននេះយើងមានបារអន្តរការគុំពីអៀងសុកមិញជំរាបសួរសុកមិញចាសសួស្តីសុភ័ណ្ឌសុកមិញយុបិញសភាអាមេរិកបានអនុម័តគម្រោងថវិកាបណ្ដាអាសន្នដើម្បីបញ្ជាការបិទទ្វារស្ថាប័នរដ្ឋាភិបាលសហព័ន្ធប៉ុន្តែការគម្រាមកំហែងនៅមានលក្ខណៈធំធេងខ្លាំងពីព្រោះគេមិនប្រកាសថាប្រសិទ្ធភាពនឹងយល់ព្រមទេនៅយុបនេះហើយអ្វីបានជាដូច្នេះក្រែងបាក់របស់លោក Donald Trump នឹងមានសម្លេងភាគច្រើនក្នុងសភានិងប្រសិទ្ធភាពទេតើចាំមែនហើយគណៈបកសាធារណរដ្ឋរបស់លោកត្រាំមានសម្លេងភាគច្រើនទាំងនៅក្នុងសភានិងប្រសិទ្ធភាពទាំងពីរតែម្ដងដែលជាករណីដ៏កម្រសម្រាប់សហរដ្ឋអាមេរិកក៏ប៉ុន្តែជារៀងរាល់លើកឲ្យតែមានការបោះឆ្នោតអនុម័តច្បាប់អ្វីមួយគេតែងតែសង្កេតឃើញមានសម្ពាធមានការសង្ស័យខ្លាចច្បាប់នោះឆ្លងមិនរួចជួននៅសភាឬក៏ជួននៅប្រសិទ្ធភាពនេះឯងពីព្រោះម្យ៉ាងមកពីបកសាធារណរដ្ឋមានសម្លេងភាគច្រើន
លើគណៈបកប្រឆាំងប្រជាធិបតេយ្យតិចតួចពេកហើយម្យ៉ាងទៀតសមាជិកសភានិងប្រសិទ្ធភាពរបស់គណៈបកសាធារណរដ្ឋនោះមាននិន្នាការមួយចំនួននោះមិនស្របនឹងលោកត្រាំជាប្រធានាធិបតីតែម្ដងទោះបីជាគេនៅក្នុងបកតែមួយជាមួយគ្នានឹងក៏ដោយច្បាប់ថាវិការដែលកំពុងចោទបញ្ហានៅថ្ងៃនេះក៏មិនមែនជាករណីលើកលែងដែរបកសាធារណរដ្ឋមានសំឡេង240នៅក្នុងសភាតែម្សិលមិញសភានោះបានបោះឆ្នោតក្នុងសំឡេងគ្រប់គ្រងតែ230ទល់នឹង197ប្រឆាំងតែនេះមិនមែនមានន័យថាមានសមាជិកខ្លះមិនបញ្ចេញសំឡេងគ្រប់គ្រងទេឬក៏ប៉ុន្តែយ៉ាងណាក៏ដោយបញ្ហាវាមិនធំប៉ុន្មានទេរៀងភ័យបន្តិចមិនមែនក៏ប៉ុន្តែពេលនេះលោកត្រាំបានឆ្លងឧបសគ្គរួចទៅហើយឥឡូវច្បាប់ថាវិការត្រូវបន្តដំណើរទៅប្រសិទ្ធភាពទៀតគឺនៅទីនោះហើយដែលភាពសង្ស័យមានកាន់តែធំពីព្រោះថាបកសាធារណរដ្ឋរបស់លោកត្រាំមានតំណែងតែ52រូបប៉ុណ្ណោះហើយគេត្រូវរកសម្លេងឲ្យបានគ្រប់ដល់ទៅ60ដើម្បីអនុម័តច្បាប់ថាវិការនេះបានប្រសិទ្ធភាពអាមេរិកត្រូវមានពេលរហូតដល់យប់ថ្ងៃសុក្រត្រឹមម៉ោង12អាធ្រាត្រយប់នេះជាអសានវិបសម្រាប់ផ្ដោភ្លើងខៀវបើពុំនោះទេរដ្ឋាភិបាលសហព័ន្ធនឹងត្រូវបិទទ្វារហើយចាអញ្ចឹងមានន័យថាសហរដ្ឋអាមេរិកនឹងអាចត្រូវជួបបញ្ហាដោយកាលពីឆ្នាំ2013ទៀតមែនទេចាបើតាមភាបច្ចេកទេសវាពិតជានឹងអាចមែនហើយបើមិនអាចតាក់ទាញសម្លេងអ្នកប្រជាធិបតេយ្យបានមកគ្រប់គ្រងទេវាគឺត្រូវចូលក្នុងករណីនោះហើយលោកត្រាំខ្លួនផ្ទាល់ដែលប្រឹងចេញមុខបញ្ចុះបញ្ចូលសភាឲ្យព្រមអនុម័តគម្រោងនេះកាលពីថ្ងៃប្រហ័ននោះក៏បានទទួលស្គាល់ដែរអំពីគ្រោះជាប់គាំងថាវិការដែលនឹងអាចធ្វើឲ្យស្ថាប័នត្រូវបិទទ្វារហើយព្រមទាំងរដ្ឋមន្ត្រីរដ្ឋការជាច្រើនរូបត្រូវបង្ខំចិត្តឈប់ធ្វើការអត់ប្រាក់ខែផងលោកត្រាំបានទម្លាក់កំហុសនេះជាស្រេចទៅហើយទៅឲ្យលើក្រុមអ្នកប្រជាធិបតេយ្យឯចំណែកប្រធានសភាដែលជាអ្នកសាធារណរដ្ឋវិញបន្ទាប់ពីបានប្រឹងប្រែងខ្លាំងអស់ពេញមួយថ្ងៃបរិហោះបញ្ចុះបញ្ចូលសមាជិកបានស្រែកអបអរសរសើរតាមរយៈសារនៅព្រឹកមិញហើយចេញសេចក្តីថាជាសេចក្តីសម្រេចចិត្តដ៏ត្រឹមត្រូវរបស់សភានឹងក៏បានចោទសួរដែរថាតើប្រសិទ្ធភាពនឹងមានជំហរល្អដោយសភាឬក៏យ៉ាងណាឬក៏បណ្ដោយឲ្យប្រទេសធ្លាក់នៅក្នុងវិបត្តិជាប់គាំងថាវិការហើយស្ថាប័នត្រូវបិទទ្វារប្រធានបកសាធារណរដ្ឋនៅប្រសិទ្ធភាពក៏បានចោទតែម្ដងប្រធានក្រុមអ្នកប្រជាធិបតេយ្យនៅប្រសិទ្ធភាពថាកំពុងតែយកប្រទេសទៅជាចំណាប់ធ្នូប្រទេសដែលកំពុងតែប្រឈមនឹងស្ថានភាពមិនទាន់ណាស់តែអ្នកប្រជាធិបតេយ្យបានច្រានចោលនៅរាល់ការចោទប្រកាន់ទាំងអស់នោះហើយអះអាងថាគម្រោងច្បាប់ថាវិការអនុម័តដោយសភាទំនងជានឹងត្រូវប្រសិទ្ធភាពទទួលយកមិនបានផងសុកមែនហើយបានជាច្បាប់ថាវិការនេះហាក់ដូចជាតានតឹងពិបាកចេញខ្លាំងម្ល៉េះវាជាកំហុសរបស់អ្នកប្រជាធិបតេយ្យដូចអ្វីដែលគេចោទមែនឬក៏យ៉ាងណាដែរត្រង់ចំណុចនេះខ្ញុំចង់រំលឹកសុភ័ណ្ឌបន្តិចថាច្បាប់ថាវិការដោយសភាអាមេរិកទើបតែអនុម័តនៅយប់មិញនេះគឺជាការពន្យារគម្រោងថាវិការឲ្យបានដល់ថ្ងៃទី16កុម្ភៈឆ្នាំ2018ហើយក្រៅអំពីជាវិធានការបណ្ដោះអាសន្នអ្នកសាធារណរដ្ឋចង់អនុម័តគម្រោងថាវិការឆ្នាំ2018នេះដើម្បីឲ្យបានថាវិការទៅបំពន់កម្លាំងកងទ័ពទៀតការពើចំណាយយោធាគឺជាចំណែកមួយនៃពាក្យសន្យារបស់លោកត្រាំនៅក្នុងការឃោសនាបោះឆ្នោតពីព្រោះលោកត្រាំយល់ថាកងទ័ពអាមេរិកមានការបំពាក់អាវុធមិនសូវគ្រប់គ្រាន់ទេក្រោយពីបានឆ្លងកាត់សង្គ្រាមអស់រយៈពេលជាង16ឆ្នាំជាប់គ្នាកាលពីនៅក្នុងសភាដើម្បីលួងចិត្តអ្នកប្រជាធិបតេយ្យអ្នកសាធារណរដ្ឋបានផ្ដល់ជាថ្នូរនៅកម្មវិធីធានារ៉ាប់រងសុខភាពសាធារណៈសម្រាប់កុមារក្រីក្រទុរគតឬហៅថាកម្មវិធី SHIP សម្រាប់រយៈពេល6ឆ្នាំអ្នកសាធារណរដ្ឋពេលនោះប្រឹងខ្លាំងណាស់ទម្រាំតាក់ទងទាញសម្លេងអ្នកមានជំហរប្រឆាំងដាច់ខាតនិងអន្តរប្រវេសបាននៅយុគមិញនោះក៏ប៉ុន្តែសម្រាប់អ្នកប្រជាធិបតេយ្យដែលមានសម្លេងភាគតិចទាំងនៅក្នុងសភានិងប្រសិទ្ធភាពចង់ឃើញអាមេរិកផ្ដល់ហិរញ្ញវត្ថុ
យូរអង្វែងដល់កម្មវិធីឈីបនេះព្រមទាំងដោះស្រាយជួបកវាសនាអន្តរប្រវេស Dreamer ចំនួន660,000 Dreamer គឺជាអន្តរប្រវេសដែលរត់មកដល់សហរដ្ឋអាមេរិកតាំងតែពីនៅក្មេងជាមួយនឹងកុមារនៅឡើយជាមួយឪពុកម្ដាយតែត្រូវប្រឈមនឹងគ្រោះត្រូវបណ្ដឹងចេញទៅវិញក្រោយពីមានការរំលាយកម្មវិធីច្បាប់អន្តរប្រវេសដែលអនុម័តក្រោមរដ្ឋបាលលោកអូបាម៉ាដែលកាលនោះគេអនុញ្ញាតឲ្យក្មេងទាំងអស់នោះអាចរស់នៅនិងរកស៊ីធ្វើការដោយស្របច្បាប់នៅអាមេរិកបានជាទូទៅសព្វ័នអ្នកទៅសាធារណរដ្ឋបានព្រមព្រៀងទទួលពួក Dreamer នេះហើយក៏ប៉ុន្តែលោកដូណាត្រាំបានទាមទារឲ្យភ្ជាប់ហិរញ្ញវត្ថុសម្រាប់សាងសង់សញ្ជាំងជាមួយនឹងមិចសិចព្រមទាំងចាត់វិធានការប្រឆាំងនឹងអន្តរប្រវេសជាលក្ខណៈគ្រួសារនិងលុបបំបាត់ចោលការចាប់ឆ្នោតផ្ដល់សំណាងមករស់នៅអាមេរិកជាប់គ្នាផងដោយយុបមិញនេះទៀតលោកត្រាំបានបញ្ជាក់ជាថ្មីថាបើគ្មានជញ្ជាំងទេនោះនឹងគ្មានកិច្ចព្រមព្រៀងឯអ្នកប្រជាធិបតេយ្យវិញបដិសេធដាច់ខាតមិនផ្ដល់ហិរញ្ញវត្ថុសង់ជញ្ជាំងនោះឡើយពីព្រោះវាជានិមិត្តរូបនៃនយោបាយ